អធិដ្ឋានខ្លួន អធិ យើ ដ្ឋាន ង យើងប្រើក្នុងគោលបំណងល្អតាណា បាទ បាទជួយការពារ បុត្រទាំងអស់ហ្នឹងពេលរៀបដេកហ្នឹងណា បាទ បាទ នបោ3បត់ហើយកដេសិកដេសិតੰកណੰហាងបេតាំងជានាមិកដេសិកដេសិតੰកណੰអហង្បេតាំងជានាមិ អូអាហ្នឹងមុនគេង យើងមុនគេងហ្នឹងណាហ្នឹងហើយកដេសិកដេសិ ដេសិដេសិ តੰកណੰអហង្បេតាំងជានាមិកាលយើងវៃព្រះវិហារហ្នឹងអឺពួកខាងបរមីហ្នឹងមកទាំងអស់គ្នាសិតថា បុត្រាបុត្រីទៅមកច្រើនយកមករាប់30 40នាក់អង្គអញ្ចឹងមកមកដល់ក៏ថាទូព្រះអង្គមដើររស់ថារួមឃើញឥឡូវរកឃើញហើយ រួមបបីដា ហ្នឹងហើយ អូយឃើញ YouTube ហ្នឹង ឃើញហើយអញ្ចឹងក៏មិនដឹងធ្វើម៉េចឥឡូវឃើញហើយខ្ញុំក៏គេសុំគួសុំជ័យគេសុំទឹកអញ្ចឹងទៅក៏ខ្ញុំប្រសិទ្ធិឲ្យគេទៅប្រក់ពលលើគេទៅទៅវៃទៅឥឡូវយើងបានថាឥឡូវបើថៃវាចូលមកយើងក៏មិនខ្វល់ក៏ភ្លើងយើងក៏មិនអន់ដូចពីដើមដែរ បាទ ណាយើងពីដើមយើងក៏ភ្លើងអន់អន់ បាទ ឥឡូវយើងក៏ភ្លើងយើងមិនអន់ប្រមាណទេទោះបីគេមកយ៉ាងណាក៏បានដែរយើងមិនបាច់បំបាំងកាយក៏បានដែរបើយើងថៃយើងចង់ឈ្នះគេយើងបំបាំងក៏បានដែរណាហើយយើងគួចកណុងខ្លះអីខ្លះទៅវានេះដែរបើអីថាការពារខ្លះទៅយើងកុំអោយចោលប្រពៃណីរបស់យើង បាទ ទៅនឹងមុនអាគមអីឈ្នះ អឺអីឈ្នះលោកប្រើគ្រប់បែបយ៉ាង បាទ ជួនកាលកូនពេកលោកប្រើបំបាំងកាយមើលលោកមិនឃើញលោកទៅទៅអង្គុយលើអាអារថក្រោះហ្នឹងជាមួយយើងនោះយើងមិនដឹងផង បាទបាទ អូអញ្ចឹងមានន័យថាព្រលឹងដូនតាខ្មែរយើងគឺនៅជាមួយយើងនេះ ហ្នឹងហើយ គេដែលចេញច្បាំងអីអញ្ជើញគាត់មកគឺគាត់នៅចិត្តយើងហ្នឹង យើងទៅចិត្តយើងហ្នឹង ជួយ ការពារយើង ជួយអីទៅ ជួយយើងទៅ អូអញ្ចឹងព្រលឹងដូនតាខ្មែរមិនទៅណាទេតាណា អត់ទៅណាទេតាមផ្លូវញៀនដកទៅដកយកទៅហ្មងណា អូដកដកបានប្រយ អីចុះខ្ញុំញៀនខ្ញុំទៅតាមដែរហ្នឹង អូនពីណាគេរៀនលោកតាកាន់ហ្នឹង អូ តើខ្ញុំឲ្យទៅគេថាហ្នឹងគឺខ្ញុំទៅតាមដែរហ្នឹង អូ រៀនតាមហ្នឹង បងប្អូនយល់ច្បាស់ណាបងប្អូនកុំបន្ទោសនេះណាបងប្អូន បាទ បាទ មិនអត់ញៀនទេ គ្រូដែល ញៀន អ្នកឲ្យ ទៅតាម ហ្នឹងគឺបញ្ជាក់ច្បាស់ច្បាស់ហើយ ដកយើងយប់ឡើងយើងដេកដេកភាវនាតាមមើល អូ យប់ឡើងលោកតាអត់អត់បានសម្រាប់ប្រមាណទេ អត់ទេអត់សូមបានដេកប្រមាណទេជួនកាលភ្ញាក់ម៉ោង3ម៉ោង2អីភ្ញាក់ហើយ អូម៉ោង3ម៉ោង2ភ្ញាក់ហ្នឹងគឺសមាធិតាមដាន បាទ កូនសិស្សដែលគាត់រៀនពីវីដេអូហ្នឹងទៅ បាទនៅតាមដានសាច់រឿងយើងបើយើងមិនចេះតាមដានទៅយើងដូចយើងអង្គុយវិបស្សនាយើងធ្វើកម្មដ្ឋានអញ្ចឹងបើយើងមិនអង្គុយតាមមិនកើតតើយើងអង្គុយតាមដែរហ្នឹង បាទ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  ដល់យើងអង្គុយតាមមើលទៅសិស្សណាយើងអាចណែដូចថាកូនចៅទាំងអស់អញ្ចឹងមករៀនមកយល់អញ្ចឹងទៅយើងមើលនិស័យ បាទបាទ បនិស័យណាស័យខ្ពស់និស័យខ្ពស់គេបានវេទមន្តខ្ពស់ បាទ ណាគេឧបស័យឧបនិស័យទៀបអត់ដូចគ្នាទេណាកូន បាទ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  ឆ្នាំ បាទ ឆ្នាំអាយុឆ្នាំអាយុឆ្នាំយើងអាយុខែយើងអាយុថ្ងៃរបស់យើង បាទបាទ បាទ ឆ្នាំដូចគ្នាប៉ុន្តែវាខុសគ្នា បាទបាទ ណាអ្នកនេះអាចយកថ្ងៃនេះខែនេះអាចយកទៅប្រើថ្ងៃនេះខែនេះបានវាមានប្រសិទ្ធភាព អូ វាមានអញ្ចឹងណា បាទបាទបាទ មិនមែនចេះតែដូចគ្នាទាំងអស់ទេហ្នឹងហើយហើយអញ្ចឹងយើងហើយប៉ុន្តែតំណមបន្តិច បាទ តំណមក៏មិនឲ្យប្រមាថ កុំឲ្យប្រមាថគេ បាទកុំឲ្យប្រមាថក៏ប្រមាថអ្វីប្រមាថគេម្នាយគេក៏មិនសោះហើយនឹងកូនប្រពន្ធគេ បាទ ណាកុំអាងអញប្រកែហើយចង់ទៅលោកកូនណាក៏បានចង់ទៅអីអត់បានទេណាអត់បានទេអត់បានទេដៃខាត អូហ្នឹងគាត់ថាហ៊ានទៅធ្វើអញ្ចឹងគឺសាបឯងប្រយ តបឯងហ្មងព្រះលោកអត់ទទួលស្គាល់ទេហ្នឹងហើយហ្នឹងអត់មានអត់ជួយទេជួយបានតែអ្នកកាន់សច្ចៈទៀងត្រង់បាទខន្តីមេត្តាក អើ រុណា កូនចៅគាត់ចង់អញ្ចឹងថាគាត់ចង់បានរៀនសូត្រពីមុនឡៃបានបល័យមួយគេហៅថាបល័យចុករន្ធភ្លើងណា បាទ ពេលដែលសូត្រទៅយើងរត់ញាប់ចេះទៅបាញ់ទៅបែកក្នុងភ្លើងឲ្យតែមកត្រង់យើង ហ្នឹងឲ្យមកមុខចំយើងវាបែក បែកក្នុងភ្លើង ប៉ុន្តែយើងសូត្រហ្នឹងយើងឲ្យដឹងហ្មងយើងអត់ដង្ហើមណា បាទ យើងអត់ដង្ហើមដូចថាមានរន្ធឈើឬរន្ធដីអីយើងជឿជើងយើងញុចចឹងចុចចឹងទៅចុចហើយយើងសូត្រអត់ដង្ហើមទៅយើងសូត្របញ្ចប់ចឹងផ្លុំផិតចឹងទៅយើង ដកជើងចេញវិញមកដកខោធម្មតាមកដល់ ឪពលមុនពលមុនឪថាមានស្ត្រីម្នាក់ដែលឪឲ្យវិជាបំបាំងកាយណាក៏បាត់ខ្លួនទៅបានសុំបល័យបានអីឪកូនចៅសុំបល័យដែលបំបាំងខ្លួនបាត់ណាបើយើងការពារជាតិយើងផង ឲ្យទេ អត់ឲ្យទេ អត់ឲ្យទេ តើមាននិស័យមែនទេឥឡូវបល័យនឹងបានបានទេ អត់ឲ្យទេអត់ឲ្យទៅឲ្យឲ្យទៅនេះចេះខ្ញុំនិយាយប្រាប់តង់ណា បាទ គេកាន់គាត់ដែរមករៀននៅជាមួយខ្ញុំកាន់ជើងធូបយូរយូរទៅអង្គកាន់គាត់កាន់គាត់ទៅយូរទៅបាយទឹកគាត់អត់ អត់ហូប អត់ហូបគាត់រត់ហូបតែបាយបួសម្ដងបួសមួយគ្នាខ្ញុំហ្នឹងហូបបានតែល្ងបានតែអីចឹងទៅ បាទ អឺហើយបើគាត់ឆ្លវិញក៏ឆ្លយើងមកជូរតកួនចឹងទៅគាត់យកអាដេញណែអឺប៊ីចេងហើយនឹងបិលបងទៅបងស្លឹកអំពិលចឹងទៅហើយ អត់មានសាច់ទេអត់មានគាត់អត់ហូបសាច់ អត់ទេអត់មានដាក់សាច់អីទេហើយបើមិនចឹងទេហូបល្ងបុកមួយគ្នាខ្ញុំទៅ បាទ ហើយគាត់ថាអញ្ចឹងទៀតគាត់ថាយើងហូបអញ្ចឹងមកមិនបាបតាណាមួយម៉ាត់ខូចមួយម៉ាត់ហ្នឹងបាទហ្នឹងបងប្អូនឯងមកអញ្ចឹងមកដល់ពួកអ្នកសៀមរាបថាតាមមកទឹកដល់ខ្ញុំវាដល់មកថតអញ្ចឹងខ្ញុំនឹកឃើញនឹកឃើញកាលដល់ខ្ញុំនៅសៀមរាបនោះ បាទ ពួកអស់នោះគេមកហៅលោកតាមមកទឹកខ្ញុំរួមមកតន់ណាទេតាមតន់ណាអញ្ចឹងខ្ញុំឥឡូវហ្នឹងវាភាកខ្លួនហ្នឹងនឹកឃើញថាអូអាចនិយាយទៅវាខុសហ្នឹងវាខុសមាត់វាមិនគួរណាឲ្យខុសមាត់ទេ បាទ ហើយដូចខ្ញុំនិយាយអញ្ចឹងអញ្ចឹងខ្ញុំសិតគិតណាស់មកនិយាយហានិយាយអីខ្ញុំវាខ្លាចប៉ះពាល់ទៅខាងរដ្ឋផងប៉ះពាល់ដល់សតិអារម្មណ៍ដល់កូនចៅទៅកូនក្មួយផង តាក់ស្នងផង ហ្នឹង សិស្សគាត់ផង ស្នងស្នងទាំងអស់ហើយរយៈកន្លងមកដែលឥឡូវយើងបានថាឥឡូវបើថៃវាចូលមកយើងក៏មិនខ្វល់ក៏ភ្លើងយើងក៏មិនអន់ដូចពីដើមដែរ បាទ ណាយើងពីដើមយើងក៏ភ្លើងអន់អន់ បាទ ឥឡូវយើងក៏ភ្លើងយើងមិនអន់ប្រមាណទេទោះបីគេមកយ៉ាងណាក៏បានដែរយើងមិនបាច់បំបាំងកាយក៏បានដែរបើយើងថៃយើងចង់ឈ្នះគេយើងបំបាំងក៏បានដែរណាហើយយើងគួចកណុងខ្លះអីខ្លះទៅវានេះដែរបើអីថាការពារខ្លះទៅយើងកុំអោយចោលប្រពៃណីរបស់យើង បាទ អឺព្រះអយកព្រះអយកាយរបស់យើងប្រភេទឡានរបស់យើងលោកជាស្ដេចមហានគរលោកលោករៀនក្បួនហ្នឹងធ្វើចង្គ្រាមសឹកប្រើដោយដាវដោយលំពេងដោយធ្នូហ្នឹងលោកកាលនោះលោកចង្គ្រាមលោកលើកទី1លោកប្រើតែដាវហើយលំពេងទេហើយដល់លោកលើកទី2នេះបានលោកប្រើអាវុធអាមេម្ដងគ្រាប់អឺដល់ដល់មកចង្គ្រាមសាកអាវុធលោកសេរីនិងលោកកុម្មុយនីសនេះបានយើងប្រើអាការសម្ព័ន្ធធីណៃបេអីហ្នឹងហ្នឹងឥឡូវនេះមកលើកចង្គ្រាមលោកលើកទី3វាប្រើសិតតាដេញ បច្ចេក គីមី វិទ្យា ផងប្រើសិតតាដេញអាវុធទំនើបទំនើបទាំងអស់សិតតាហើយយើងបាញ់តម្រៃអាវុធយើងមកប៉ិនកណុកមកប៉ិនកូនដៃទេឥឡូវអាវុធបាញ់មនុស្សអាវុធឡើងប៉ិនប៉ិនពីងប៉ិនប៉ិនដើមថ្នោតហ្នឹងណា ចុះអាវុធលោកតាអាវុធធំអញ្ចឹងបើបើវាយតាមអឺរបស់ដូនតាយើងដែលតាក់ទងទៅនឹងមន្តអាគមអីឈ្នះ អឺអីឈ្នះលោកប្រើគ្រប់បែបយ៉ាង បាទ ជួនកាលកូនពេកលោកប្រើបំបាំងកាយមើលលោកមិនឃើញលោកទៅទៅអង្គុយលើអារថក្រោះនឹងជាមួយយើងនោះយើងមិនដឹងផង បាទបាទ អូអញ្ចឹង មានន័យ មានន័យ ថាព្រលឹងដូនតាខ្មែរយើងគឺនៅជាមួយយើងនេះ ហ្នឹងហើយ គេដែលចេញច្បាំងអីអញ្ជើញគាត់មកគឺគាត់នៅចិត្តយើងហ្នឹង យើងទៅចិត្តយើងហ្នឹង បាទ ជួយ ការពារយើង ជួយអីទៅ ជួយយើងទៅ អូអញ្ចឹងព្រលឹងដូនតាខ្មែរមិនទៅណាទេតាណា អត់ទៅណាទេ បាទ ដូនតាមមហានគរហ្នឹងអូនអញ្ចឹងគឺឥឡូវឃើញតែតែមឿងឯង បាទបាទ អឺ តា តែមឿង មឿង តាខ្លាំងមឿង តាខ្លាំងមឿងណាជាងក្រៀមជាមួយស្ដេចកនស្ដេចកនទៅយកតតធៀមមកដែរ បាទ អឺដល់មកអញ្ចឹងច្បាំងមិនចេះឈ្នះសោះបានតាខ្លាំងមឿងទៅបបរសុំណែព្រះអង្គច័ន្ទបុត្រ បាទ សុំព្រះអង្គទូលព្រះបង្គំសុំពលីជីវិតដើម្បីទៅកែនតបខ្មោចហ៎វាធ្វើល្បិចឲ្យជីកចម្រោងជីកជីកលងឲ្យដាក់ចម្រោងហើយលោកលោតចុះ បាទ អឺហើយព្រះអង្គច័ន្ទបុត្រលោកទៅវាយសៀមរាបនោះទៅវាយនោះដល់ទៅពេលនោះមានអីឈ្នះហើយសៀមរាបនោះពីដើមមិនមែនឈ្មោះសៀមរាបទេណា ឈ្មោះអីគេ ទីក្រុងសោធវរៈ បាទសោធវរៈ ទីក្រុងសោធវរៈ សធៈបុរៈ សោធវរៈ បាទ ណាទីក្រុងសោធវរៈដល់យើងវាយឈ្នះសៀមទៅបានដាក់ឈ្មោះសៀមរាប អូ